សួស្តីអ្នកទាំងអស់គ្នានេះគឺជា vlog ថ្មីឥឡូវខ្ញុំបានមកដូរកង់ម៉ូតូយកដាក់ច្រវាក់ល្វឿនហើយយើងដូរហើយយើងទៅខេត្តព្រៃវែងទៅលេងស្ពានដែលល្បីជាងគេដែរគេហៅស្ពានអីទេណាបងប្អូនអាស្ពានអ្នកលឿងបាទឥឡូវយើងចាប់ផ្ដើមជិះទៅតែម្ដងបាទស្ពានអ្នកលឿងក្នុងវីដេអូនេះខ្ញុំឡើងទៅស្ពានអ្នកលឿងទៅអញ្ចឹងណាបងប្អូនហើយទៅកម្មវិធីគេមួយដែរកម្មវិធីត្រូវជួបម៉ាក់ហើយអ្នកស្គាល់គ្នាយូរឆ្នាំដែរបាទហើយយើងបានទៅដល់ហើយចាប់ដើមជិះទៅឡើងលើស្ពានហ្នឹងសិនស្ពាននេះខ្ពស់មែនតើបងប្អូនខ្ពស់បាទយើងចាប់ដើមមកឈប់លើស្ពានហ្នឹងសិនមកមើលទៅស្ពានលើស្ពានហ្នឹងអែមមែនតើបាទវ៉ាវស្ពានអែមមែនតើបាទយើងថតហើយយើងបានចេញទៅថតទៀតបាទ ស្ទូអីនោះ ស្ពានឥឡូវយើងចុះពីលើស្ពានហ្នឹងហើយឥឡូវយើងមកដល់កន្លែងកម្មវិធីយើងបាទនេះមកកូនកន្លោះបាទ កងកន្លោះ អូ លះ មកដល់ហើយស្វឹងដល់ហើយបងសឹមដល់ហើយពុកម៉ែបាទមកមកកំពុងស្វឹងហើយដាវដាវឥឡូវចាប់ដើមចាក់ក្បាច់បដាវដាវហើយបងប្អូនទាំងអីទេទៅហើយបាទមកបងមានតែមកតុកហ្នឹងទេបាទយ៉ាងលេះហ្នឹងទេបាទព្រោះតុកផ្សេងផ្សេងវាក៏លះទេបាទគេកំពុងឆ្ងល់មកវិញ្ញាវិន័យនេះឈុតខ្មៅ ដូចដាក់ម៉ោគ្នាអញ្ចឹងណាព្រោះអាកងកន្លោះមានតែកងកន្លោះមួយអាសដល់ពេលកូនអ្នកផ្សេងត្រូវជាអ្នកនេះគេអាវខ្មៅអស់បាទវីដេអូមានតែប៉ុណ្្នឹងទេអរគុណច្រើន។